ថាឲ្យបើកទូរស័ព្ទមើលផាណាហ្នឹង ធំធំតែឆ្ពិនធំធំ អេ ថើបឡើងទៅធុកតែធំពេលអូននេះកាខ្ញុំបងស្រែនៅខាងជើងភូមិខ្ញុំមកហេស្រះស្រះនេះធំពេលចឹងហើយត្រូវបងតាំងពីថ្ងៃហើយបងថ្ងៃទី1ទៅបងប្រហែលជាខ្ទង់ម៉ោង9ព្រឹករហូតដល់ពេលយប់ទៀតអស់ប៉ុន្តែវានៅអត់តាន់ខាតទេហើយពេលដល់ព្រឹកបន្តបងទៀតប្រហែលជាដល់ខ្ទង់ម៉ោង10ម៉ោង11បានបានខាសបានចាប់និយាយទៅមួយស្រែហ្នឹងជីកធ្វើស្រះតែបើយើងគិតថាជាទំហំស្រែវាដូចជាមិនសូវធំទេប៉ុន្តែពេលយើងយកវាមកជីកស្រះទាំងអស់អញ្ចឹងទៅវាធំហើយទឹកឡើងច្រើនដល់ប្រហែលប៉ុនគីពេពេលបងចិត្តខាងនឹងមានសីមាចិត្តខាងចង់ចោះចាប់ត្រីហើយបើនេះបានអាមកខ្ញុំ ហើយបងស្រានឹងខ្ញុំអត់បានចុះចាប់ទេនៅជួយលាងត្រីដូចជាទឹកភ្លើងអង្គត្រីញ៉ាំចាមានតែបងបងហើយមីអីចុះចាប់ហើយស្រះនេះធំមែនប៉ុន្តែអត់សូវមានត្រីច្រើនទេហើយពីច្រើនសម្បូរត្រីឆ្ពិនហើយនឹងត្រីអណ្ដែងហើយត្រីឆ្ពិនអីល្អមែនទែនតែកញ្ចក់ក៏ធំធំត្រីត្អូនត្រីឆ្ពិនធំធំដែរហើយនិយាយពីត្រីឆ្ពិនហើយត្រីកញ្ចក់គឺពងពេញពេញពោះតែម្ដងហើយត្រីកញ្ចក់បើសិនជាយើងបានយកវាទៅប្រឡាក់ហើយហាវាកុំឲ្យស្ងួតពេកហើយយើងយកទៅស្លជាមួយនឹងទួយអំពើខ្ចីខ្ចីដឹងតែជាតិតែម្ដងហើយនិយាយពីស្រះនឹងកាលពីមុនមិញជីអត់តាន់ធំជាងទេជីស្រះតែតូចមួយហ្នឹងតែពេលបូមទៅត្រីឡើងខាប់សារត្រីទូកធំធំនិយាយទៅស្រះតូចប៉ុន្តែត្រីវាច្រើនហើយកាលហ្នឹងដោយសារគេអត់តាន់សូវជីស្រះច្រើនណោះតែពេលឥឡូវស្រះឆ្វែលនឹងឡើងមួយកណោសាក់ស្រះហើយបើស្រះគេនេះនៅចិត្តហ្នឹងគឺបូមត្រីចាប់ឡើងពីរដងមិនអស់និយាយទៅចាប់ម្ដងហើយចាប់អត់តាន់អស់ទេចាប់ពីរថ្ងៃណាមួយឯស្រះគេនៅបែបអតនីបតនីបដូចទៅពាំងនៅនៅដីទៀបជាងខ្ញុំស្រះខ្ញុំនៅដីនឹងខ្ពស់ពេកចឹងហើយវាអត់សូវមានត្រីចូលទេចានិយាយភ្លេចភ្លេចគឺបកាត់ភ្លើងអាំងត្រីឡើងចិត្តឆ្អិនហើយហើយត្រីសគឺពងពេញពោះអេតែឆ្ពិនតែមិនត្រីសឯងហើយវាថាធុធុចឹងខ្ញុំបានធ្វើជ្រក់តែនិយាយទៅខ្ញុំបកអំបិលដុតខ្ទឹមដុតអីឲ្យឈ្ងុយហើយបកដាក់ខ្ទឹមច្រើនច្រើនហើយវាឡើងឆ្ងាញ់វាត្រូវជាតិគ្នាតែម្ដងនិយាយទៅញ៉ាំនៅបែបស្រះឬមួយព្រៃអញ្ចឹងឆ្ងាញ់ញ៉ាំជាមួយបកអំបិលហើយញ៉ាំអញ្ចឹងសប្បាយម្យ៉ាងដែរជាមួយបងប្អូនហើយត្រីពេលចាប់អស់ខ្ញុំអត់បានថតទេនិយាយទៅដោយសារតែរវល់ផងពេលអញ្ចឹងក៏បានថតហើយឥឡូវនេះគឺលក់អស់ហើយត្រីទៅពីយកមកផ្ទះមានបងប្អូនដែលនៅជិតៗនេះគាត់មកទិញម្នាក់2 3គីឡូ2 3គី អា ឡូ លីងហើយអាលីងហើយ។